អឺសៃដែរគាត់នឹងមកសៃគាត់នឹងអាចក្នុងមកឈរចិត្តអឺវត្តមុខកៅអត់បិទទីក្រុមតាមុខបាទបាទលើសិនចាំឲ្យការខ្ញុំបាទអត់តោះរៀបមកខាងក៏ម្ចាស់ប្រជាណែបកកអាចនឹងម្ចាស់ក្រាស់គាត់កំពុងតែសម្ពួរគឺបានមានក្នុងហើយសូមគ្រប់ជំនឿសួរប្រិមិត្តជាទីមេត្រីនៅមុននេះបាទគឺមានករណីមានគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបាទដែលខាងខ្ញុំទទួលព័ត៌មានជាបឋមមកពីសមាជិកជួរបានប្រាប់ថាមានករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺបណ្ដាលឲ្យមនុស្សម្នាក់បាទរងរបួសហើយត្រូវបានដឹកទៅមន្ទីរពេទ្យហើយបាទហើយទីតាំងកើតហេតុនេះគឺនៅតាមផ្លេចខ្ញុំផ្លេចផ្លូវទៅហើយគឺនៅខាងក្នុងសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញបាទដែលនេះជាករណីគ្រោះថ្នាក់ចរាចរណ៍បាទបានគឺជាវត្តមានសមត្ថកិច្ចមូលដ្ឋានក៏ដូចជាសមត្ថកិច្ចជំនាញចរាចរណ៍រាជធានីភ្នំពេញលោកបានមកដល់កន្លែងកើតហេតុទាំងធ្វើការទូពិនិត្យក្រុមទាំងធ្វើការវាស់វែងនៅកន្លែងផ្នែកចរាចរណ៍បាទតែជន់5គាត់ធ្វើរាជធានីបាទក្នុងឧបតវហេតុគ្រប់ផ្នែកចរាចរណ៍នេះគឺបន្តឲ្យយោរស់មនីបាទតែជាជាងបាទតែជាជាងជួសជុលរថយន្តហ្នឹងគឺរងរបួសបាទរងរបួសយើងមិនដឹងថារបួសកម្រិតណាទេបាទសូមបញ្ជាក់ជូនប្រិមិត្តថាទីតាំងកើតហេតុនេះគឺនៅតាមហើយម្ចាស់ឡានយើងអត់ដឹងថាគាត់មួយណាជាម្ចាស់ឡានទេបើក៏នៅខាងក្នុងបានគិតពីវត្តមានរបស់លោកមីប៉ុសរិទ្ធិកៅគាត់ក៏បានបដិកន្លែងកាត់ហេតុហើយរួមជាមួយកម្លាំងសមត្ថកិច្ចជំនាញនៃចរាចរណ៍រាជធានីភ្នំពេញបាទគាត់សមត្ថកិច្ចជំនាញចរាចរណ៍នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកបានបដិកន្លែងកាត់ហេតុនិងធ្វើការវាស់វែងផងដែរបាទសូមជាជំនួយមើលថាការនេះគាត់ថាចរាចរណ៍នេះគឺបណ្ដាលឲ្យតាមដងរបស់ម្នាក់ដល់រងរបួសតែយើងមិនដឹងថារបួសកម្រិតណាទេបាទបាទ
ើងហ្នឹងកាយឆាយតែសមាជិកមុនគឺនៅវិញមកចាក់ជួរយន្តដែលចោលស្ងៀមហើយយន្តនេះទៅកន្លែងបើកបាត់ហើយបើកចូលមកហើយយើងមិនដឹងថាបច្ចេកទេសនៃការបើកបោយ៉ាងណាបាត់យើងដឹងថាបច្ចេកទេសយើងក៏មិនទាន់បានគាត់បើកបោយ៉ាងណាហើយក៏បានប៉ះជាមួយនឹងជាងបាត់ជាងជួសជុលបងនឹងម៉ូតូមកណាឲ្យបរិសុទ្ធម្នាក់នឹងរងរបួសបាត់រងរបួសបាទពេលនោះកុំថតខ្ញុំមកអត់អីបងខ្ញុំអត់ថតទេខ្ញុំថតទៅនោះបាទបាទបាទគាត់ប្រជាសលេងមកពេលហ្នឹងក៏ពុំឃើញដែរបងជាមួយចារាប្រាឡានហ្នឹងបាទហើយឡានហ្នឹងទីចូលមកម្ដងមកធ្វើហើយយ៉ាងម៉េចបងវារះយ៉ាងណាដែរបាទគាត់ផាត់ដឹងគាត់គាត់នេះបើកស៊ូគាត់បាទបាទណាពេលហ្នឹងបើតើបាយសំឡាងបាទហក់ចុះលើម៉ូតូតាន់ហ៎បាទបាទអរគុណបងបាទនេះគឺទស្សនភាពដែលប្រិមិត្តកំពុងតែទស្សនានេះគឺស្ថិតនៅក្នុងកាត់សកែខរិសកែរីចិត្តពេញបាទតែមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងហើយក្នុងដែរក៏មានបរិសម្នាក់ក៏រងរបួសហើយយើងមិនចង់ដឹងថារបួសគាត់កម្រិតណាទេគាត់ឬស្រាយយ៉ាងណាយើងបានដឹងទេបាទហើយនេះគឺជារឿងទូទៅទូដែលខ្ញុំបានធ្វើការឡាយព្រោះនៅកន្លែងយូរដែរហើយបាទយើងយូរដែរហើយបាទបានរៀបមកទីបន្ទាយមកសម្បត្តិចំណាយការឡាយផ្ទាល់តាមតែនេះរកកំហុសស្គងសន្តិការមានសមេតាខន្តីអភ័យទោសបាទហើយការឧបត្ថម្ភការឧបត្ថម្ភនៃការឡាយផ្ទាល់របស់យើងខ្ញុំគឺបានការឧបត្ថម្ភពី Speedpay បាទ Speedpay សេវាវេប្រាក់ទូទាំងប្រទេសលោកអ្នកចង់វេប្រាក់សូមអញ្ជើញទៅតាម Speedpay នៅពេលនេះសូមអរគុណសូមជម្រាបលាបាទ។